ចាជំរាបសួរបងប្អូនអរគ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាខាងខ្ញុំចែករំលែកពីរបៀបដាំបាយដំណើរដំណើរទីឆ្ងាយចាមុននឹងមើលពីរបៀបដាំបាយដំណើរសូមកុំភ្លេចជួយចែក like និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីបានវីដេអូថ្មីៗពេលនេះខ្ញុំជាបន្តហើយចាំមើលបាយដំណើរពិតជាល្អមែនតើចាឥឡូវយើងមកមើលពីរបៀបដាំទាំងអស់គ្នាចាទីដំបូងគឺនេះខ្ញុំចាក់អង្ករចូលក្នុងឆ្នាំងបាយសិនមកចាអង្ករនេះគឺចំនួន1គីឡូក្រាមបន្ទាប់មកយើងធ្វើការលាងទឹកសម្អាតវាចេញសិនហើយយើងធ្វើការលាងទឹកនេះចូលទៅហើយក្នុងការលាងអង្ករនេះគឺលាងដាក់ទឹកហើយយើងจะបាច់យើងថ្នមដើម្បីកុំឲ្យបែកអង្ករយើងហើយចំពោះការលាងអង្ករនោះគឺខ្ញុំលាងចំនួន2ទឹកយើងចាក់ទឹកពេញអស់ចឹងណាឲ្យខ្ញុំដាក់ទឹកពេញសាទៀតហើយចំពោះអង្ករគឺយើងដាក់ទឹក1លីត្រអង្ករទេក្នុងការដាំបាយដំណើបយើងហ្នឹងហើយយើងធ្វើការវងវាឲ្យធំទៅដើម្បីការពារជាមួយឆ្នាំចឹងយើងដាក់ទឹក1លីត្រអង្ករបានទៅតាមលេខផងដើម្បីធ្វើការធ្វើចំអាប់ខាងក្រៅទៅពេលខាងសិនមានទឹកចាំធ្វើការប្រវាហើយយើងដល់ខ្សែភ្លើងចូលកុំភ្លេចកាត់គ្រឿងផងចាហើយយើងសូមកកទុកបាយយើងហើយជាកន្លះម៉ោងទៅ1ម៉ោងបាយឆ្អិនហើយចាឥឡូវបាយយើងចាប់ផ្ដើមឆ្អិនហើយយើងបើកមកខាងឈ្ងុយប្រហែលមែនតើចាពុកម៉ែបងអាសាអីទៅផ្ទះបងវិធីនេះស្រួលមែនតើចាខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានទស្សនាវិទ្យារបស់ខ្ញុំសូមកុំភ្លេចជួយចែក like និង subscribe channel ក្នុងមួយផងដើម្បីទទួលបានវីដេអូពេលនេះខ្ញុំជូនបន្តចាខ្ញុំក៏សូមអរគុណសូមជម្រាបលា